ប្រទេសថៃកាន់តែធ្ងន់ក៏ទៅហើយអស់ពីរឿងមួយចូលដល់រឿងមួយដោយសារតែរវល់រឿងឈ្លានពានទឹកដីកម្ពុជាយើងខ្លាំងពេកអត់បានបើកភ្នែកមើលពលរដ្ឋថៃខ្លួនឯងរកស៊ីក្នុងប្រទេសនោះទេដោយសម្ព័ន្ធអ្នកចិញ្ចឹមបង្គាថៃបានដាក់លិខិតទៅនាយករដ្ឋមន្ត្រីចាំសម្បុកលោកអានូទីនដើម្បីជួយដោះស្រាយជាបន្ទាន់លើបញ្ហាបង្គារបស់ថៃដែលប្រទេសម៉ាឡេស៊ីបានហាមឃាត់មិនឲ្យចូលទឹកដីម៉ាឡេស៊ីទៀតនោះទេគិតចាប់តាំងពីថ្ងៃទី1មិថុនាឆ្នាំ2026នេះតទៅហើយសូមបញ្ជាក់ផងដែរថានៅក្នុងមួយឆ្នាំប្រទេសថៃបាននាំចេញបង្គាពី6000តោនទៅ8000តោនចូលទៅប្រទេសម៉ាឡេស៊ីតែឥឡូវនេះត្រូវបានប្រទេសម៉ាឡេស៊ីបិទហើយមិនដឹងថានាំចេញទៅណាទៀតនោះទេប្រសិនបើរដ្ឋាភិបាលចាំសម្បុកលោកអានូទីនមិនព្រមធ្វើថោកទៅចរចាជាមួយនឹងម៉ាឡេស៊ីនោះទេម៉ាស់ជាសម្ព័ន្ធអ្នកចិញ្ចឹមបង្គាថៃយកបង្គាទៅចាក់ចោលឲ្យស្អុយមុខសភាថៃជាក់ជាមិនខានទៀតនោះទេបើមិនដូច្នេះមានតែផ្លូវទៅវៀតណាមនោះទេព្រោះគេទៅតែជួបគ្នាមួយវិញទៀតប្រទេសថៃដែលបង្កទំនាស់ជាមួយនឹងប្រទេសជិតខាងស្ទើរទាំងអស់ទៅហើយចាំតែបន្តិចទៀតនោះទេសេដ្ឋកិច្ចរបស់ថៃដួលមិនបាច់ច្រើននោះឡើយហើយសូមបងប្អូនកម្ពុជារបស់យើងសូមបន្តពហិការផលិតផលរបស់ចៅសៀមបន្តទៀត